นึกน้องดำนาชีวิตยืงมันจำใบประกอบจัดเกย์กรุบเรืองเตให้ก็กลมคล้ายนำไปเด็กเกย์อัดโจจัดยืงคริสติโนโรนัลโดก่อนใหญ่ทากลมคล้ายเกย์มันโจจัดยืงบ่ซึ่งจียืงรบเคยโกลการูเนื้อมุ้ยดอตรำเตอสำหรับชีวิตคลุนไอเนคลารูเนื้อคือคล้ายเกย์มันโจจัดให้ฟื้นเรื่องแต่ขบอดจมูกหนึ่งโกลการคลุนไอฟื้นเรื่องแต่คลุนไออัดสบายจัดก็มีได้เนคลาอัดเจ็บพักตีปันแต่โดยซาแต่คล้ายเกย์มันโจจัดประคอมคลุนไอในพักได้เนคลาอัดเจจุตีประคอมคลุนไอในเจจุได้ผูกคล้ายโจลเกย์มันโจรู้เนื้อกลมตำรำคลุนไอนำใบตำเรือจัดเงะดไตจานเป๊กรู้เนื้อกลมคล้ายเกมันโจจัดยืงเฉินเป๊กรู้เนื้อเถอเมียนโกลกาจีคลุนไอขมิ้นนาสกอลสกตุกยืงจะบ้าจึงยืงคลุนไอตีให้ขมิ้นนามวยได้รู้เนื้ออัดจ่อเนื้อเลือพันใดนึงให้อัดมีนเนี่ยอัดมีนแต่เนี่ยโจจัดสดมา100%วิอัดมีนตีมีนเนี่ยโจจัดมีนเนี่ยมันโจจัดจีเรื่องธรรมดาในขนมสังคมมันนึกบ่อยยืงเกมันโจจัดยืงมันเหม็นมีนในทายยืงอ่อนตีไปคลายืงละอจิงเกก็เกมันโจจัดยืงได้เจ้าเรื่องไอไฮไอบันยืงเถอดำเรือคลุนไอตามจัดเกขุเปเวลีบันเนี้ยรบเคยโกลกามวยเดือดตรมเตอสำหรับคลุนไอเฮ้ยกลมควอลเกรอบบานรอบเกรอบมันบานก็ให้เตอรอบบานรอบมันบานชื่อยืมรอบให้บรอบมันก้าวคือสกอลนี่ทอมาได้เนี้ยคลานี่ยัยท่าบ่มันเจ็บพักซีบ่มันเจ็บดาวเลงบ่มันเจ็บมีนไสกราวนั่นคือโจลเกมันจอเต้ให้บโจลจอนั่งสัวตาบานไอให้บโจลจอนั่งสัวแต่โจลเตอแน่เนี่ยตรจำเรื่องคลาบ่มันจองเทอกลมเทอบ่มันมีนไปย้อยกลมเทอบ่ยังกระทำมันกอบใบหนึ่งคลุนไอ้คือกลมเทอตัวเกโจจัดหรือมันโจจัดก็ให้เตอจีเรื่องบอกเกเตโจลปะเกมันบานสู้รูมันเนี่ยไอ้เตอก็เวียมันสลับได้เนี่ยคลาอดเห็นรูเนยจะคลุนไอ้เดเทอนี่คลายเกเตอเทอนุคลายเกท่าเทอไอ้ติคลายเกมันโจจัดเฟื่องใจคลายเกสออฟเฟื่องโจคลายเกมันโจจัดไอ้เซ็งบ้านเนอแต่กิดจังยืงปะบะรู้ให้รู้เนอเตอเมียนโกลกาจมูกหนึ่งคลุนไอเรื่องมันเป็นจัดกลมเฟื่อเรื่องมันเมียนไปยาวกลมเฟื่อเรื่องมันจำร้านกลมปปรดบักเกมันโจจัดยืงก็ให้เตอกลมประคำเกขมิ้นนามอเทนีชีวิตเทนีอนาคตบ่ยืงเตเกโจจัดยืงกระดอยเกมันโจจัดยืงกระดอยบ่าวชีวิตยืงรู้เนยขมิ้นลัตพอละอ๋อขมิ้นนาเกเมาซาโตนึงชีวิตยืงเตเรียนกรุบครูนายอ้อยบานจรานบ่มพดชีวิตยืงดูจีเนี่ยลางท่านเอาจังเนี่ยลางท่านเอาเนเปเด็กลางดอลจงหายเกจงเตะได้เชียงรอมแบบนากบานได้แต่เนเปเด็กยืงกับปงแต่ลางดอเปะกระดาเดิมเฮียนเนเตะได้เชียงรอมโดยเกจะบ้านะหนึ่งทะเลมาได้สลับมันขาดชีวิตยืงก็โดยขณีได้กลมเคยเกสบายเคยเกฮือหาเคยเกซอยซกเต่อเหาะโลดซอยซกฮือหาตามเกเปคลาสเพียบกาชีวิตยืงอดโดยชีวิตเกเตไว้ยืงกับปงปรังมันอาจยกคลุนตัวเปรียบเทียบจิมวยหนึ่งไว้เกกับปงประโมทพอลบานตีกลมจุกตามดำไรประหยัดคอยคลุนเนี่ยคลาเคยเกปรังไพรเคยเกฮอตเงยเคยเกเรียนโซดเคยเกลดดำคลุนนะอดโยกมรูตามเกติปัจจุบันเปเด็กเคยเกฮือฮาเคยเกซอยซกจับดามโยหนังเชื่อกมรูให้จังเฟินจังโดยเกมเปคลาวิทเฟอร์เอายืงคลายชื่อมนุษย์ทมเชียงเอาไว้ได้ยืงคอมปรังจ่าประดำทากลมซีตามปูกลมจุกตามนำไรเนี่ยคลามุนหนึ่งเกฮือฮามุนหนึ่งเกสบายนังอะเกคอมปรังสเตอร์แต่ขมิ้นไปได้จะหายมันเกซอยซอกโดยสอบทั้งไงในบ้านเกบานพอลพลายแต่หายบ้านจะเกฮือฮาบ้านกลมเจแต่เคยเกดาวลุมไฮจ้องดาวลุมไฮตามเกเคยเกสะทมชีวิตจ้องสะทมชีวิตตามเกตั้งอาทมกลูนไอนี่มันได้บ้านปลายมันติอันนั้นเกเฮาทาสบายเลยกำรัดเฮยจะทาโกลื่นเจียงจะโตอันนั้นอดบานตีตรเมื่อปีสเพียบกาชีวิตครูนไว้ยืงกปงแต่ปรังไว้ยืงกปงแต่ประจันกำลังกลมเตอจันไหนจมวยนึงไว้เกได้กปงแต่ซอยศกเปคลาเกลุมบะจรานะตุ่มรวมแต่เกบานซอยศกจังไว้ยืงกปงปรังเตอแต่เมียนโมตนะเพียบเตอแต่เมียนจุมเนื้อจัดจมวยเอาไว้ได้ยืงคอมปรังเฟอร์เนี่ยเปปัจจุบันพระดาวเฟอร์เวียจัดกุมละเวอละเวียตัวเปรียบเทียบชีวิตครูนเตอหนึ่งชีวิตเกเนี่ยคลาคอมปรังเฟอร์กาบานหล่ออ้อแมนแตนแต่โดยซาแต่เคยเกซอยซกเคยเกสรูลเคยเกสมระเตอสรูล
បាយជាបាក់ទឹកចិត្តហើយបោះបង់អាការប្រឹងប្រែងនឹងចោលអានឹងអត់កើតទេត្រូវមើលទៅវិញថាតើយើងកំពុងធ្វើអីហើយគេកំពុងធ្វើអីពេលខ្លះប្រវត្តិជីវិតមនុស្សមិនដូចគ្នាទេជីវិតត្រូវតែសបាយចោះវាមិនខុសទេប៉ុន្តែត្រូវមើលសភាពការជីវិតខ្លួនឯងផងឧស្សាហ៍រំលឹកខ្លួនឯងជាប្រចាំយើងនៅកន្លែងណាយើងកំពុងតែធ្វើអីហើយយើងគួរផ្ដោតសំខាន់ទៅលើអ្វីគួរសប្បាយរីករាយក្នុងកម្រិតមួយណាកុំយកខ្លួនឯងទៅប្រៀបធៀបជាមួយនឹងជីវិតគេមនុស្សចេញពីប្រភពនិងស្ថានភាពមិនដូចគ្នាទេរៀនរស់ដោយខ្លួនរៀនរកក្តីសុខដោយខ្លួនគេសុខបែបគេយើងមានក្តីសុខបែបយើងអនាគតរបស់យើងគឺយើងម្នាក់គត់ជាអ្នករៀបចំតាំងពីដើមរហូតដល់ចប់នៅក្នុងជីវិតយើងអត់ខ្វះទេអ្នកស្រឡាញ់អ្នកស្អប់អ្នករកួនអ្នកបំផ្លាញយើងប៉ុន្តែយើងត្រូវចាំថានៅលើโลกនេះគ្មានអ្នកណាអាចបញ្ឈប់ភាពរីកចម្រើនរបស់យើងបានទេបើសិនជាយើងនៅតែបន្តអភិវឌ្ឍខ្លួនទៅមុខជានិច្ចជីវិតយើងអត់ខ្វះទេអ្នករំខានអត់ខ្វះទេអ្នកស្អប់អត់ខ្វះទេអ្នកចំណែនឈ្នានីសគុំគួនពេបជ្រាយប្រមាថមើលងាយហើយមនុស្សទាំងអស់នឹងគឺជាមេរោគធំណាស់ដែលធ្វើឲ្យជីវិតរបស់យើងមិនវិវត្តទៅមុខទេសង្គមសពថ្ងៃនេះបើយើងនៅតែដែតដងទៅតាមរឿងទាំងអស់ហ្នឹងនៅតែចំណាយអារម្មណ៍ខ្វាយខ្វល់ជាមួយរឿងទាំងអស់ហ្នឹងយើងទៅមុខមិនបានទេមួយថ្ងៃ24ម៉ោងចំណាយពេលតបតជាមួយគេអស់ 4-5 ម៉ោងចំណាយពេលអន់ចិត្តមួយគេអស់ 4-5 ម៉ោងចំណាយពេលខូចចិត្តអស់ 4-5 ម៉ោងទៀតចំណាយពេលរកវិធីឆ្លោះតបតនឹងគេវិញអស់ 4-5 ម៉ោងទៀតមានពេលណាទៅរលុយមានពេលណាទៅធ្វើការហើយសួរថាមានពេលណាទៅរកគំនិតថ្មីមកអភិវឌ្ឍខ្លួនកន្លែងនេះជាកំហុសធំណាស់សម្រាប់មនុស្សសម័យនេះប្រឹងអភិវឌ្ឍខ្លួនឲ្យទៅមុខជានិច្ចមាសសុទ្ធកុំខ្លាចភ្លើងមនុស្សល្អក៏មិនខ្វាយខ្វល់ជាមួយនឹងពាក្យមូសាដែរធ្វើរឿងតែសុចរិតទៅគេយល់ឃើញបែបណាវាជាកម្រិតយល់ដឹងរបស់គេនិយាយពីអាក្រក់ពីយើងបែបណាវាគឺជាកម្រិតនៃចំណេះដឹងកម្រិតនៃសិលធម៌របស់គេបដោយទៅតាមគេខ្លះទៅយើងនៅតែវិវត្តខ្លួនទៅមុខជានិច្ចយើងកាន់តែរីកចម្រើនគេឈ្នានីសគេប្រមាថគេមើលងាយគេស្អប់យើងក៏ដោយក៏មិនអាចធ្វើអីយើងបានដែរហើយក៏មិនអាចទប់ជាមួយនឹងការវិវត្តខ្លួនរបស់យើងទៅមុខជាប្រចាំថ្ងៃនឹងបានដែរឈប់ខ្វល់ខ្វាយឈប់កើតទុកចាប់ផ្ដើមមើលមកខ្លួនឯងវិញលទ្ធផលអត់ចេះកុហកមនុស្សទេបើយើងនៅតែបន្តប្រឹងរៀនសូត្របើយើងនៅតែបន្តប្រឹងអភិវឌ្ឍខ្លួនរឿងតូចតាចទាំងអស់នេះមិនអាចមករារាំងភាពរីកចម្រើនរបស់យើងបានទេមនុស្សខ្លះនៅពេលដែលយើងនៅតែវិលវល់ជាមួយនឹងរឿងទាំងអស់ហ្នឹងយើងទៅមុខអត់រួចទេបើយើងចង់ឲ្យទៅឆ្ងាយពីរឿងទាំងអស់ហ្នឹងប្រឹងអភិវឌ្ឍខ្លួនបន្ថែម1គុណនឹង2ទៅមិនយូរទេសម្លេងទាំងអស់នោះនឹងកាន់តែឆ្ងាយពីយើងទៅដោយសារតែខ្លួនរបស់យើងរីកចម្រើនទៅមុខឆ្ងាយពីពួកគេទន្ទិញពាក្យទាំងពីរឃ្លានេះឲ្យជាប់ទៅដល់ទីណាក៏រាសីឡើងខ្ពស់ត្រដែតតែម្ដងទី1កុំចាំគេជួយទី2គេជួយគឺត្រូវតែចាំទី1កុំចាំគេជួយឬមិនជួយជារឿងរបស់គេហើយរឿងយើងគឺយើងត្រូវតែខ្លាំងត្រូវតែជួយខ្លួនឯងឲ្យបានមនុស្សខ្លះអត់ប្រឹងទេដល់ពេលតែគេឃើញខ្សោយគេមកជួយបែរជាធ្វើស្រែលើខ្នងគេវិញក៏មានដែរបានគេជួយស្រាប់តែលែងប្រឹងខ្សោយខ្សែវមានអាងយកអាការជួយរបស់គេនឹងយកជាទីបង្អែកសំងំសុកតែម្ដងអានឹងអត់កើតទេគេហៅថាមនុស្សគ្មានកំណើតគេមកជួយហើយបែរជាអំពល់ទុកដល់គេទៀតក៏មានដែរអានឹងមិនបានទេត្រូវប្រយ័ត្នប្រយែងមែនតើអ្នកខ្លះចង់ឲ្យគេជួយតែអត់ហុចដៃឲ្យគេជួយទេមិនអោនបន្តិចទេពើងទ្រូងដូចសទ្ធិហើយចង់ឲ្យគេជួយយើងមិនកើតទេមនុស្សមានតម្លៃត្រូវជួយខ្លួនឯងឲ្យអស់ពីលទ្ធភាពសិនហើយបើគេជួយក៏មិនប្តេជ្ញាដែរចង់ឃើញខ្លួនឯងរីកចម្រើនចង់ឃើញខ្លួនឯងល្អទៅមុខត្រូវចេះដាក់ខ្លួនបន្តិចកន្លែងណាដែលយើងចង់ឲ្យគេជួយយើងត្រូវសុំជំនួយពីគេកុំក្អេងក្អាងកុំពើងទ្រូងគ្មាននរណាគេចង់ជួយយើងទេ
ទី2គេជួយត្រូវតែចាំចាស់ផ្ដាំថាមានគុណលើគេកុំសំដែងហើយគេមានលើឯងកុំបំបត្តិបាយមួយវែកសដែកមកគួរក៏ជាពាក់គុណគេដែរកុំរកស៊ីបំបត្តិគេតាំងពីអាគុណស្រ័យនឹងឡើងមនុស្សបែបនេះអត់មានផ្លូវដើរទេនៅក្នុងសង្គមរបស់យើងមានមនុស្សពីរប្រភេទមនុស្សទី1គេហៅមនុស្សអគុណសរសេរដោយអកស្រអកហើយនឹងណគេធ្វើគុណលើអត់ចាំគុណគេទេមិនដឹងគុណគេហើយបំបត្តិអំពើល្អរបស់គេហើយពេលខ្លះទៅមើងងាយអ្នកជួយនឹងទៀតក៏មានដែរមនុស្សទី2គេហៅថាមនុស្សអគុណសរសេរដោយអក្សរអរកស្រអកហើយនឹងណមនុស្សប្រភេទនេះគឺគេធ្វើល្អដាក់គឺគេចងចាំណាស់ហើយគេមិនត្រឹមតែចងចាំទេមានឱកាសគេនឹងតបគុណទៅលើមនុស្សដែលធ្វើល្អដាក់គេនឹងទៀតនេះហើយជាតម្លៃរបស់ជនជាតិយើងកុំចាំគេជួយហើយពេលដែលគេជួយគឺត្រូវតែចាំអ្នកណាក៏ត្រូវការដឹងគុណពីយើងវិញដែរគ្រាន់តែគេមិននិយាយប្រាប់យើងគេជួយយើងដឹងគុណគេរស់នៅសុខសប្បាយជាមួយគ្នាសត្រូវកាន់តែតិចមិត្តកាន់តែច្រើននេះហើយជាក្តីសុខនៅក្នុងជីវិតរស់នៅរបស់យើងនៅពេលដែលខ្ញុំចេញពីផ្ទះគ្រួសារខ្ញុំមានពាក្យប្រមាណម៉ាត់ដែលធ្វើឲ្យខ្ញុំមានកម្លាំងចិត្តខំប្រឹងតស៊ូទៅមុខជានិច្ចគាត់និយាយថាពេលកូនចេញពីស្រុកត្រូវមើលទៅមុខក៏មើលក្រោយប្រឹងទៅមុខទៅជីវិតកូនបានល្អប្រសើរពេលកូនចេញពីស្រុកកុំស្ដាយគេអាកកុំស្ដាយស្រែចម្ការកុំស្ដាយដីធ្លីដែលពួកគាត់មានបើកូននៅតែសម្លឹងទ្របទាំងអស់នឹងកូនទៅមុខអត់បានឆ្ងាយទេកុំទៅរកលុយបដើនឹកឃើញថ្ងៃណាមួយមកលក់ទ្រព្យសម្បត្តិទាំងអស់នឹងធ្វើមានវិញអានឹងកូនគិតខុសហើយគាត់និយាយថាកូនចេញពីស្រុកទៅហើយកូនទៅតែប្រឹងដោយខ្លួនឯងប្រឹងដោយសមត្ថភាពខ្លួនឯងកសាងភាពមានបានដោយខ្លួនឯងស្រុកយើងមានរឿងអស្ចារ្យជាច្រើនជាងទ្រព្យសម្បត្តិដែលឪពុកម្ដាយកំពុងមាននឹងទៀតផងបើកូនចេះកសាងខ្លួនឲ្យមានបានដោយខ្លួនឯងអានឹងទើបកូនខ្លាំងទៅថ្ងៃមុខគាត់និយាយថាបើមានពេលកូនត្រូវតែរៀនម៉ែឪមិនដឹងថារៀនទៅវាបានធ្វើស្អីទេតែដឹងតែត្រឹមថាបើមិនរៀនទេគឺប្រហែលម៉ែប្រហែលឪនឹងឯងគាត់ប្រាប់ខ្ញុំថាកូនត្រូវតែរៀនឲ្យបានច្រើនទៅម៉ែឪក៏មិនដឹងដែរថារៀននឹងក៏រៀនចប់ទៅធ្វើស្អីដែរតែដឹងថាបើកូនមិនរៀនកូននឹងពិបាកដូចម៉ែដូចឪនឹងឬក៏ពិបាកអាចនឹងលើសម៉ែលើសឪទៀតផងគាត់ផ្ដាំថាឲ្យពិបាកតែធ្វើជំនាន់ពួកគាត់នឹងទៅបានហើយជំនាន់គាត់សុខចិត្តពិបាកឲ្យតែកូនបានរៀនតែពីជំនាន់កូនតទៅកូនត្រូវដឹងថាខ្លួនឯងត្រូវតែល្អប្រសើរជាងម៉ែឪបើកូនមិនខិតខំទេកូនមិនត្រឹមតែលំបាកដោយពុកម៉ែទេកូនឯងថែមទាំងបង្កើតនូវជីវភាពក្រខ្សត់មួយចំនួនទៀតទៅឲ្យកូនរបស់យើងបន្តទៀតចឹងត្រូវតែរៀនដើម្បីបានចំណេះឲ្យខ្ពង់ខ្ពស់ជាងពុកជាងម៉ែនៅពេលបច្ចុប្បន្នគាត់និយាយថាគ្រួសារយើងគ្មានខ្សែគ្មានខ្នងគ្មានច្រវាក់អីទេបើកូនខំប្រឹងថ្ងៃណាមួយកូននឹងក្លាយជាទីពឹងដ៏ធំមួយរបស់គ្រួសារយើងកូនមើលទៅជុំវិញខ្លួនមើលបងប្អូនគ្រួសារអ៊ីសិតតែអ្នកអត់បើយើងគ្មានខ្សែគ្មានច្រវាក់អីនឹងតោងទេចឹងហើយកូនកុំភ្លេចខ្លួនឲ្យសោះគ្រួសារយើងគ្មានខ្សែគ្មានខ្នងទេបើកូនខំប្រឹងថ្ងៃណាមួយកូននឹងក្លាយជាបកគោលរបស់គ្រួសារកូននឹងក្លាយជាម្លប់របស់បងប្អូនកូននឹងក្លាយជាផ្លូវសម្រាប់អ្នកក្រោយបន្តទៀតគ្រួសារជាកម្លាំងចិត្តធំណាស់សម្រាប់ជីវិតយើងគ្រប់គ្នាពរជ័យពីគ្រួសារគឺជាពរជ័យដែលគ្មានថ្ងៃសាបសូន្យទេយកគ្រួសារជាកម្លាំងចិត្តយកគ្រួសារគឺជាចំហេះផ្លូវចិត្តឲ្យអ្នកខំប្រឹងបន្តទៅមុខឥតឈប់ពេលហត់នឿយត្រូវចាំថាមានមនុស្សមួយក្រុមចាំផ្ទះដៃអបអរសាទរអ្នកគ្រប់ពេលវេលាទាំងអស់អ្នកនោះគឺគ្រួសាររបស់យើង